ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកប្រាប់ពីវិធីបំពងបាយក្តាំងមិនឲ្យស្រួយល្អហើយអត់ជក់ខ្លាញ់ញ៉ាំទៅអត់ក្តៅកនេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកខ្សោះលាបលើបាយក្តាំងណាបងប្អូនមានដូចជាស្ករត្នោតមានរ៉តឌីមានសាច់ជ្រូកផាត់មានស្លឹកខ្ទឹមមានទឹកត្រីទឹកម្ទេសម្សៅម្ទេសកូរ៉េហើយនឹងទឹកប៉េងប៉ោះផងដែរសម្រាប់បាយថ្ងៃនេះគឺខ្ញុំអត់មានក្តាំងទេខ្ញុំដាំបាយមួយឆ្នាំងហើយពូតបាននៅកញ្ឆេងនឹងឯងសម្រាប់បាយគឺខ្ញុំដាំវារៀងស្រួយបន្ទាប់មកខ្ញុំយកប៉ុនជាមួយនឹងពុំមូលបែបនេះបងប្អូនណាហើយពេលដែលប៉ុនហ្នឹងគឺអត់យកក្រាស់ពេកទេយកមកល្មមស្ដើងពេលដែលយើងបំពងទៅវាស្រួយល្អអានេះខ្ញុំប៉ុនបានប៉ុណ្ណឹងខ្ញុំយកមកដាក់អាំងលើចង្ក្រានពងស្ងួតវាក្រៀមដូចយើងហាលថ្ងៃអញ្ចឹងណាហើយដាក់តាមមួយផ្លែតគឺវាស្ងួតល្អដូចយើងហាលអញ្ចឹងបន្ទាប់មកខ្ញុំអាំងវាយកពណ៌ប៉ុណ្នេះបងអូនយកមកល្មមអត់ឲ្យខ្លោចទេណាព្រោះយើងយកទៅបំពងម្សៅទៀតអញ្ចឹងវានៅរាងសបែបហ្នឹងហើយបាយរបស់យើងគឺស្រួយល្អពេលបំពងទៅវាឡើងជើងកាឡាតល្អមែនតើស្រួយហើយសម្រាប់លឹកខ្ទឹមគឺខ្ញុំដាក់ខ្លាញ់បំពងម្សៅអញ្ចឹងឲ្យវាឈ្ងុយបន្ទាប់មកខ្ញុំមកធ្វើទឹកសោសជ្រលក់ខ្ញុំដាក់ស្ករត្នោតកូរវាឲ្យក្រហមហើយខ្ញុំដាក់ជាមួយនឹងទឹកម្ទេសចូលហើយទឹកប៉េងប៉ោះរ៉តឌីទឹកត្រីលួចតែបន្តិចបានទេបងអូនអត់ឲ្យប្រៃទេហើយខ្ញុំដាក់ទឹកបន្តិចដែរបន្ទាប់មកខ្ញុំដាក់នឹងម្សៅម្ទេសកូរ៉េចូលដើម្បីយកពណ៌ហើយភ្លក់ថាល្មមហើយខ្ញុំដាក់ជាមួយនឹងលឹកខ្ទឹមចូលតែម្ដងបងអូនណាហើយសម្រាប់ទឹកសោះនេះគឺខ្ញុំធ្វើឲ្យនៅសល់ទៀតអញ្ចឹងយើងអាចទុកក្នុងទូបានប្រើលើកក្រោយអីទៀតណាបន្ទាប់មកខ្ញុំចាប់ផ្ដើមមកបំពងបាយក្តាំងរបស់យើងទុកខ្លាញ់ឲ្យក្តៅខ្លាំងចាំដាក់បាយក្តាំងចូលពេលដែលក្តៅប្រេងក្តៅខ្លាំងអញ្ចឹងមើលបាយក្តាំងយើងឡើងពងល្អមែនតើហើយស្រួយបានយូរទៀតបងអូនណាពេលដែលប្រែនេះគឺប្រើដៃថ្នមប្រែដោយសារតែវាស្រួយហើយកុំឲ្យក្រហមពេកតែក្រហមពេកពេលដែលត្រជាក់ទៅវាទៅជារឹងយកពណ៌សបែបនេះបងអូនណានេះបាយក្តាំងខ្ញុំពងឲ្យគឺល្អមែនតើស្រួយខ្ញោកហ្មងដូចបាយក្តាំងលក់តាមទីផ្សារអញ្ចឹងណាហើយខ្ញុំទុកមកស្ទុះឲ្យបាយក្តាំងនឹងវាត្រជាក់បានល្អហើយបានខ្ញុំយកមកលាបជាមួយនឹងទឹកសោសដែលខ្ញុំបានធ្វើអំបញ្ញមិញណាបងអូនទឹកសោសនេះសិនជាយកទៅញ៉ាំជាមួយបាយសូកក៏ត្រូវដែរឆ្ងាញ់ហ្មងវាអត់ប្រៃមកល្មមរសជាតិហើយដាក់សាច់ជ្រូកផាត់យើងចឹងមកនិយាយថាចូលចិត្តគ្នាបងអូនអើយស្រួយខ្ញោកហ្មងញ៉ាំមួយម៉ាត់ទៅនិយាយថាបាយក្តាំងនេះញ៉ាំលេងគឺជក់មាត់សាហាវនេះធ្វើឲ្យមួយចានដុបហ្មងចឹងបងអូនចង់ធ្វើអីអាចសាកធ្វើតាមវិធីខ្ញុំខ្ញុំធានាជូនគឺស្រួយបាយក្តាំងរបស់យើងគឺស្រួយឆ្ងាញ់មែនតើហើយញ៉ាំជក់មាត់ល្អចឹងបងអូនកុំភ្លេចជួយ Subscribe ម្នាក់មួយផងណាអរគុណច្រើន